ดับบอลจูพนมกระวายขนมปฏิกรรมพูจีบานปอลเชจุมโรคยังล่อสำหรับสัตว์กระเพือพนมยงตามการศึกษาระบอองการสัตว์ปรีนังรุกขจิตอันตรจิตกระเพือพนมเมียนตายปีโรยห้าสับขมาปนได้เสร็จสอดนึกนองปรีศพไงรับจับตังปีดับบอลโอสาวแคดปูสัตว์ระหดดอกดับบอลชายเรียบในประปอนเปรย์กำปองสาวสระสายอัมเบลแคดกอกองนึกนองดับบอลจูพนมกระวายกระเพือជាកំពើមួយដែលរស់នៅរយៈកម្ពស់បើធៀបទៀតទៅនឹងបោសបុតពី0រហូតដល់រយៈកម្ពស់600ម៉ែត្រនៃកំពើមួយដែលរស់នៅកម្ពស់ពោះហើយការរស់នៅរបស់វាក៏ការបង្កកំណើតលើគោកកំពើដែលយើងតាមជាងសិក្សា2021រហូតមកដល់បច្ចុប្បន្នហ្នឹងយើងសិក្សាមានកំពើនៅស្រុកខ្មែរយើងមានចំនួន250កំពើតែកំពើដែលមានច្រើនជាងគេគឺនៅតំបន់ជួរភ្នំកង្វាញហើយបើនៅតំបន់អរ៉ែងយើងវិញវាមានកំពើ48ក្បាលហើយវាមានការបង្កក់នេះសំបុកពងហ្នឹង8ពងមិនសំបុកប្រជាពលរដ្ឋនៅតាមសហគមន៍បានយល់ដឹងអំពីក្រពើភ្នំនេះដោយសារក្រពើភ្នំនេះបានរស់នៅក្នុងតំបន់នេះតាំងពីជំនាន់ដូនតារបស់ពួកគាត់អ្នកស្រុកបច្ចុប្បន្នរក្សាទំនៀមទម្លាប់រៀបចំបន់សែនក្រពើមុនចុះនេសាទត្រីក្នុងបឹងក្បែរស្ទឹងអរ៉ែងពួកគាត់បានសង្កេតឃើញថាក្រពើភ្នំជិតផុតពូជនិងនៅសល់តិចតួចម្ល៉ោះហើយពួកគាត់ត្រូវមានការការពារនិងអភិរក្សឲ្យបានដល់កូនចៅបន្តទៀតតំបន់នេះគឺជាតំបន់អាងក្រពើធំណាបាទនៅកោះនេះវាតែងដល់រាល់ឆ្នាំវាតែងតែមកនៅក្នុងរូងហ្នឹងកោះហ្នឹងគឺរូងរបស់គាត់គាត់ធ្លាប់រស់នៅចឹងមកបាទហើយនៅនេះក៏មានតូចមានធំមានទូចទាំងអស់ធំទេគឺមានទូចមានធំវាអត់ទៀងមួយឆ្នាំមួយឆ្នាំបាទនិយាយរួមទៅធំអស់កំណត់របស់វាគឺអស់100ជាងគីឡូបាទអស់100គីឡូទូចគឺមាន30គីឡូ40គីឡូបាទមានទូចមានធំចឹងវាអត់ទៀងបាទអត់កំណត់វាតាមរដូវកាលរបស់វាវាទូចធំគឺនៅនេះវាជាភាគច្រើនវាមិនដែលទៅបំផ្លាញបងប្អូនប្រជាពលរដ្ឋណាមួយម្នាក់ទេគឺគាត់រស់នៅដោយស្ងាត់ស្ងៀមគាត់រស់ស៊ីចំណីរបស់គាត់តែត្រីទេបាទនេះមិនមានអីប៉ះពាល់ដល់សហគមន៍ឬក៏ប្រជាពលរដ្ឋទេបាទនៅតំបន់នេះប្រព័ន្ធព្រែកស្រែអំបិលឬតំបន់ព្រែកកំពង់សោមគឺជាកន្លែងដ៏សំខាន់បំផុតនៃជំរកប្រភេទសត្វជិតផុតពូជនិងរងគ្រោះថ្នាក់បំផុតដោយជាក្រពើភ្នំក៏ដូចជាពូជក្រពើទឹកប្រៃត្រូវបានប្រទះឃើញនៅទីនោះផងដែរគេរួមទៅឲ្យតែល្បាតប្រចាំខែរាល់ដងឃើញរហូតបាទប៉ុន្តែយើងដែលឃើញខ្លាំងជាងគេរដូវវាពងវាក្រាបពងហើយនឹងវាធ្វើសម្បុកនៅខែចាប់ពីខែ4ដល់ខែ5ទៅខែ6បងតាគុំរបស់ខ្ញុំមាន30ទៅ50ក្បាលបងបាទហើយថ្មីថ្មីនេះក្នុងរយៈពេលខែ6នេះខែ5នេះខ្ញុំបានសម្បុកកពើបានពងបាទការផ្ញាស់ពងកពើអីចឹងមានសម្បុកមានពងកពើដែរបងបាទសហគមន៍យើងនឹងគាត់ចង់ឲ្យនៅកំពើភ្នំនឹងជារៀងរហូតតរៀងទៅអញ្ចឹងទី1បានធនធានធម្មជាតិនឹងក៏នៅផងកំពើភ្នំនឹងក៏បានបន្តពូជវែងជាបាទអាយុវែងកាលទុកឲ្យក្មេងចំនួនក្រោយមើលផងហើយនឹងបាទវាពិសេសដែលជំរកដែនកំពើនឹងដូចនៅជាធម្មជាតិកម្មវិធីការពារសម្បុកពងក្រពើភ្នំគឺជាផ្នែកសំខាន់មួយនៃបេសកកម្មរយៈពេលវែងក្នុងការអភិរក្សសត្វក្រពើភ្នំនៅក្នុងតំបន់ព្រៃជួរភ្នំក្រវាញការចូលរួមពីសំណាក់មនុស្សចំនួនក្រោយពិតជាមានតួនាទីសំខាន់ក្នុងការធ្វើឲ្យសហគមន៍បានរស់នៅឃើញសម្បត្តិធម្មជាតិកេរដូនតាក្នុងតំបន់ការពារធម្មជាតិនៅកម្ពុជាជាពិសេសនៅតំបន់ជួរភ្នំក្រវាញតំបន់ព្រៃចុងក្រោយរបស់កម្ពុជានឹងជាកន្លែងដែលមានក្រពើភ្នំរស់នៅជាច្រើនរយក្បាលជំរករបស់ត្រីនាគនិងសត្វព្រៃជាច្រើនប្រភេទផ្សេងទៀតនោះកំពុងតែលាក់ខ្លួនយ៉ាងស្ងៀមស្ងាត់ឆ្ងាយពីពិភពលោកខាងក្រៅ
แต่น้อมอ้อยสหกรมตัวตัวบานประยอยบองการเศรษฐกิจครูสาหนึ่งอภิวัตมูลฐานตามระยะการอภิเรศไปธรรมจิตหนึ่งการประดอลเสวกรรมติดจอดธรรมจิต